កូរ៉េខាងជើងបង្អួតអំណាចយោធាក្នុងពិធីបុណ្យខួប30ឆ្នាំនៃជីតារបស់លោកគីមចុងអ៊ុននៅក្នុងខួបលើកទី30នៃការស្លាប់របស់លោកគីមអ៊ីលសុងដែលត្រូវបានចាត់ទុកថាជាស្ថាបនិករបស់ប្រទេសកូរ៉េខាងជើងជាជីតារបស់មេដឹកនាំបច្ចុប្បន្នលោកគីមចុងអ៊ុនទីក្រុងភ្យុងយ៉ាងបានបង្អួតពីសមត្ថភាពមីស៊ីលនិងនុយក្លេអ៊ែររបស់ខ្លួនហើយថែមទាំងបានអេរីគុនកូរ៉េខាងត្បូងចំពោះសមយុទ្ធយុធានាពេលថ្មីៗនេះផងដែរនេះបើយោងទៅតាមការចេញផ្សាយរបស់ទូរទស្សន៍ជប៉ុនកាលពីថ្ងៃទី8កក្កដា2024កន្លងទៅកាសែតរ៉ូដុងស៊ីនម៉ុនបានសរសេរថាកូរ៉េខាងជើងបានក្លាយជាមហាអំណាចយោធាខ្លាំងបំផុតរបស់ពិភពលោកដែលគ្មាននរណាម្នាក់អាចប៉ះបានព្រោះតែខ្លួនមានកម្មវិធីអភិវឌ្ឍនុយក្លេអ៊ែរនិងមីស៊ីលក្រោមការដឹកនាំរបស់លោកគីមចុងអ៊ុនយ៉ាងរីកចម្រើនមិនត្រឹមតែប៉ុណ្ណោះការសែដដែលនេះក៏បានរៀបរាប់អំពីសេចក្តីថ្លែងការណ៍របស់ប្អូនស្រីលោកគីមចុងអ៊ុននោះគឺអ្នកនាងគីមយូជុងដែលបានរីកុនទៅដល់សមយុទ្ធយោធាបាញ់ក្រពិតជាបន្តបន្ទាប់របស់កូរ៉េខាងត្បូងថាជាការបង្កហេតុនិងចង់ប្រកាសសង្គ្រាមថែមទៀតផងអ្នកស្រីគីមយូជុងបានរីកុនទៅដល់សមយុទ្ធរួមគ្នា Freedom X ដែលធ្វើឡើងដោយសហរដ្ឋអាមេរិកជប៉ុនកាលពីខែមិថុនាកន្លងទៅហើយកូរ៉េខាងជើងនឹងឆ្លើយតបភ្លាមៗប្រសិនបើសមយុទ្ធណាមួយរំលោភលើអធិបតេយ្យភាពរបស់ខ្លួនគូបញ្ជាក់ផងថាប្រទេសកូរ៉េខាងជើងនេះប្រមាណឆ្នាំថ្មីថ្មីនេះបានបង្កើនសមត្ថភាពរបស់ខ្លួនក្នុងការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលដោយបានធ្វើការសាកល្បងបាញ់បង្ហោះនូវមីស៊ីលប្រភេទថ្មីថ្មីបានដល់ភាពជោគជ័យជាបន្តបន្ទាប់ទន្ទឹមនឹងនោះបញ្ហាចំនួនរវាងកូរ៉េទាំងពីរក៏កាន់តែក្តៅគគុកធ្វើឲ្យកូរ៉េខាងត្បូងធ្វើសមយុទ្ធយោធាជាញឹកញាប់ខណៈដែលកាលពីពេលថ្មីថ្មីនេះក៏មានចំនួនតាមរយៈការបង្ហោះពេញប៉ោងសម្រាមនិងការបន្លឺសម្លេងរីកុនគ្នាទៅវិញទៅមកផងដែរប្រតិជនស្ដីឲ្យ NATO ថាកំពុងតែគម្រាមកំហែងទៅដល់សន្តិភាពនិងស្ថិរភាពរបស់ពិភពលោកឆ្លើយតបសំណួររបស់ Bloomberg ស្ដីអំពីរបាយការណ៍ថ្មីៗដែលថា NATO គ្រោងនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយប្រទេសជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីនិងនូវែលសេឡង់នៅឯកិច្ចប្រជុំកំពូលទីក្រុង Washington នាពេលខាងមុខអ្នកនាំពាក្យរបស់ក្រសួងការបរទេសចិនលោក Lin Chen បានអះអាងថាសម្ព័ន្ធមិត្តយោធាដឹកនាំដោយសហរដ្ឋអាមេរិកមួយនេះគឺជាការគម្រាមកំហែងដល់សន្តិភាពនិងស្ថិរភាពពិភពលោកដោយសារតែចិត្តគំនិតសង្គ្រាមត្រជាក់ដែលចាក់ឫសគល់យ៉ាងជ្រៅនិងមានការលំអៀងខាងមនុស្សគុំវិជាអ្នកនាំពាក្យរំនេះបានបញ្ជាក់ថា NATO គឺជាផលិតផលពីសង្គ្រាមត្រជាក់និងសម្ព័ន្ធមិត្តយោធាដ៏ធំបំផុតរបស់ពិភពលោកហើយត្បិតតែមានការអះអាងថាពួកគេគឺជាអង្គការក្នុងតំបន់និងការពារក៏ដោយប៉ុន្តែប្លុកនេះបានបន្តពង្រីកអំណាចរបស់ខ្លួនហូសព្រំដែនទម្លុះតំបន់ការពារនិងបង្កមានការប្រឈមមុខដាក់គ្នារួចបាត់ទៅហើយស្របពេលជាមួយគ្នានោះលោកបានបន្តថា NATO គួរតែគោរពទៅតាមគោលជំហររបស់អង្គការក្នុងតំបន់បញ្ឈប់ការបង្កើតភាពតានតឹងនៅតំបន់អាស៊ីប៉ាស៊ីហ្វិកលោកបំបត្តិគំនិតសង្គ្រាមត្រជាក់និងការប្រឈមមុខដាក់គ្នាហើយឈប់ធ្វើឲ្យអឺរ៉ុបរញ៉េរញ៉ៃនិងព្យាយាមធ្វើឲ្យអាស៊ីប៉ាស៊ីហ្វិករញ៉េរញ៉ៃអសោះសមជាផលិតថាការអត្ថាធិប្បាយរបស់លោក Lin Chen បានកើតឡើងចំពេលដែល NATO កំពុងព្យាយាមបង្កើនទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសនៅទូទាំងតំបន់អាស៊ីប៉ាស៊ីហ្វិកទាំងដែលមាត់និយាយថាខ្លួនមិនបានស្វែងរកការពង្រីកជាផ្លូវការនៅក្នុងតំបន់នោះទេកាលពីដើមឆ្នាំកន្លងទៅនេះអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានពន្យល់ថាខ្លួនត្រូវតែឆ្លើយតបទៅនឹងទិដ្ឋភាពសន្តិសុខដែលតែងតែផ្លាស់ប្ដូរជានិច្ចនៅអាស៊ីជាពិសេសដោយសារតែសកម្មភាពរបស់ចិនលោកបានប្រាប់អ្នកចូលរួមនៅក្នុងកិច្ចប្រជុំផ្ដាច់មុខនៅក្នុងទីក្រុង Davos កាលពីខែមករាថានេះមិនមែនអង្គការ NATO ដែលចូលក្នុងតំបន់អាស៊ីនោះទេប៉ុន្តែគឺដោយសារប្រទេសចិនមកជិតយើងតែប៉ុណ្ណោះ
ជាក្តីសម្បិតតែប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ក៏លើកឡើងដែរអំពីបំណងរបស់ NATO នៅអាស៊ីប៉ាស៊ីហ្វិកគឺតំណាងឲ្យការគម្រាមកំហែងដល់ប្រទេសទាំងអស់ក្នុងតំបន់រួមទាំងសហព័ន្ធរុស្ស៊ីហើយទីក្រុងមូស្គូបញ្ញាមិនអនុញ្ញាតឲ្យមានសកម្មភាពទាំងនេះប្រព្រឹត្តទៅដោយគ្មានការឆ្លើយតបនៅឡើយប្រទេសរុស្ស៊ីបានបាញ់មីស៊ីលវាយប្រហារចំទៅលើមន្ទីរពេទ្យកូម៉ាដែលធ្វើឲ្យពិភពលោកមានការតក់ស្លុតចិត្តជាខ្លាំងបើតាមការចុះផ្សាយរបស់កាសែត BBC នៅថ្ងៃអង្គារទី9កក្កដា2024នេះកងទ័ពរបស់លោក Vladimir Putin បានបាញ់ស្រោចមីស៊ីលទៅលើទីក្រុងនានាទូទាំងប្រទេសអ៊ុយក្រែនដែលបានសម្លាប់មនុស្សចាស់ហើយណាស់36នាក់រងរបួស140នាក់ហើយវាដែលកាន់តែរន្ធត់នោះគឺថាមីស៊ីលមួយគ្រាប់បានធ្លាក់ចំទៅលើមន្ទីរពេទ្យកូម៉ានៅឯទីក្រុងគីវបណ្ដាលឲ្យមនុស្ស2នាក់បាត់បង់ជីវិតដែលការវាយប្រហារនេះធ្វើឲ្យពិភពលោកមានក្តីរន្ធត់ជាពន់ពេកនាំឲ្យថ្នាក់ដឹកនាំកំពូលជិះមុខតកោទូផងដែរមន្ទីរពេទ្យកូម៉ាធំបំផុតរបស់ប្រទេសអ៊ុយក្រែនមានឈ្មោះថា Omadit បានរងការវាយប្រហារយ៉ាងដំណំហើយបើតាមការបញ្ជាក់ពីអភិបាលក្រុងគីវលោក Vitali Klitschko បានឲ្យដឹងថាអ្នកស្លាប់ទាំងពីរនាក់នោះគឺជាមនុស្សពេញវ័យដែលមានម្នាក់ជាវិជ្ជាបណ្ឌិតខណៈដែលគេបារម្ភថាអាចមានមនុស្សជាច្រើនអ្នកទៀតដែលត្រូវជាប់ក្រោមគំនិតថ្មបបែកមិនត្រឹមតែប៉ុណ្ណោះលោក Klitschko ក៏ថែមទាំងចោទប្រកាន់រុស្ស៊ីពីបទបំពងប្រឡាយពូជសាសន៍ទៅលើប្រជាជនអ៊ុយក្រែនថែមទៀតផងដោយនិយាយថាឥឡូវនេះពិភពលោកទាំងមូលអាចមើលឃើញច្បាស់អំពីរបៀបដែលមីស៊ីលរបស់រុស្ស៊ីនិងយន្តហោះគ្មានមនុស្សបើកកាមីកេបានសម្លាប់ពលរដ្ឋអ៊ុយក្រែននៅក្នុងទីក្រុងដែលមានសន្តិភាពរបស់យើងទោះបីជាយ៉ាងណាក៏ដោយភាគីរុស្ស៊ីបានបដិសេធថាខ្លួនមិនមែនកំណត់គោលដៅជាមន្ទីរពេទ្យនោះទេហើយក៏ដែរមន្ទីរពេទ្យត្រូវរងគ្រោះគឺដោយសារតែបំណែកគ្រាប់ដែលធ្លាក់ពីខែលកាពីមីស៊ីលរបស់អ៊ុយក្រែនតែប៉ុណ្ណោះសូមបញ្ជាក់ផងថាមន្ទីរពេទ្យអូម៉ាឌីតគឺជាមន្ទីរពេទ្យធំដែលមានឯកទេសខាងរោគមហារីកនិងការវិកាត់បដូរសរីរាង្គក្រុមគ្រូពេទ្យបាននិយាយថាមានកុមារប្រហែល20នាក់កំពុងទទួលការព្យាបាលពេលដែលរុស្ស៊ីកំពុងបាញ់ចំនួនស្របពេលជាមួយគ្នានោះសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនបានចេញមុខតកល់ទូខ្លាំងៗចំពោះការវាយប្រហារលើមន្ទីរពេទ្យដោយប្រធានគូលនយោបាយការបរទេសសហភាពអឺរ៉ុបលោក Josep Borrell បានចោទប្រកាន់រុស្ស៊ីថាកំណត់គោលដៅទៅលើជនស៊ីវិលរបស់អ៊ុយក្រែនយ៉ាងព្រៃផ្សៃចំណែកឯអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres បានថ្កោលទោសយ៉ាងខ្លាំងផងដែរនឹងបាននិយាយថាការវាយប្រហារទៅលើមន្ទីរពេទ្យកូម៉ានិងកន្លែងព្យាបាលផ្សេងទៀតពិតជារឿងរន្ធត់ជាទីបំផុត។